សួស្តីអ្នកនរគ្នាប្រហែលជាបានឃើញវីដេអូខ្ញុំជាច្រើនទៅទៅនឹង Volten ហើយដែលខ្ញុំចូលរួម Volten អញ្ចឹងដល់ពេលដែលខ្ញុំចែករំលែកអំពីតើយើងចាប់ផ្ដើមដោយរបៀបណាអញ្ចឹងងាយងាយក្នុងការចាប់ផ្ដើមជំនួញ Volten ដែលជាជំនួញមួយដែលជួយទាំងសុខភាពជួយទាំងប្រាក់ចំណូលអញ្ចឹងនឹងសិបជួយសុខភាពយើងមានផលិតផលទៅទៅនឹងអឺផលិតផលប្រព័ន្ធសុខភាពដែលចម្រាញ់ផ្សំជាមួយនឹងខ្ញីខ្មៅមិនថាកាហ្វេមិនថាទឹកដោះគោឬក៏ម្សៅខ្ញីខ្មៅនោះទេអញ្ចឹងដើម្បីចាប់ផ្ដើមទី1បងប្អូនត្រូវតែមានផលិតផលតាមរយៈការទិញផលិតផលយកមកប្រើអញ្ចឹងក្នុងការទិញផលិតផលយកមកប្រើហ្នឹងគឺត្រូវចំណាយចាប់ពី70ដុល្លារជាងឡើងទៅដើម្បីបានមួយ account អញ្ចឹងយើងដើម្បីរកជាមួយនឹងត្រូវមានតិច3 account ប៉ុន្តែបើថាយើងអត់ពុំមានលទ្ធភាពអាចចាប់តាមពីមួយ account ហើយអាច upgrade ទៅពេលក្រោយបានអាហ្នឹងអត់អីទេយើងអាចនិយាយជាមួយខ្ញុំបានបើសិនបើអត់មានលទ្ធភាពអីសំខាន់ថាតើយើងចង់ធ្វើវាអត់អញ្ចឹងបន្ទាប់ពីយើងមានផលិតផលហើយសាកប្រើប្រើហើយដើម្បីទទួលបទពិសោធន៍ទាក់ទងទៅនឹងផលិតផលហ្នឹងថាវាល្អប៉ុណ្ណាដើម្បីឲ្យទទួលបទពិសោធន៍ថាវាពិតជាល្អមែនអញ្ចឹងបន្ទាប់ពីទទួលបទពិសោធន៍ហ្នឹងហើយចាប់ផ្ដើមអញ្ជើញចាប់ផ្ដើមណែនាំប្រាប់អ្នកដទៃអំពីផលិតផលនឹងអញ្ចឹងប្រាប់មនុស្សមិនបាច់ច្រើនទេរកតែ10នាក់10នាក់ហ្នឹងឲ្យគេព្រមចុះឈ្មោះដូចយើងចឹងចុះឈ្មោះទិញផលិតផលប្រើផលិតផលឬក៏អ្នកដែលចង់ធ្វើចំនួនជាមួយយើងអញ្ចឹងបន្ទាប់ពីយើងរើសបាន10នាក់យើងគេក្រុមហ៊ុននឹងបាន upgrade account status នេះទៅជា silver អញ្ចឹងពេលយើងឡើង silver ហើយក្នុង10នាក់ហ្នឹងបាច់ focus ទៅ10នាក់ហ្នឹងក៏បានដែររើសទៅ4នាក់ជួយ4នាក់នៅក្នុងចំណោម10នាក់ហ្នឹងឲ្យឡើង silver ដូចយើងដែរបាទនេះអញ្ចឹងគោលដៅចំនួនដែលធ្វើជាមួយខ្ញុំនេះគឺមិនត្រឹមតែបានប្រាក់ចំណូលប៉ុន្តែគឺជាការមួយដែល upgrade នៅភាពជាដឹកនាំរបស់យើងខ្លួនឯងក្នុងការធ្វើអាជីវកម្មនេះយើងត្រូវតែចេះដឹកនាំគេបើយើងអត់ដឹកនាំគេទេគឺយើងអត់ជោគជ័យទេហើយគេក៏មិនមកធ្វើជាមួយយើងដែរអញ្ចឹងក្នុងការធ្វើជាមួយនឹងម្ដងទៀតយើងត្រូវតែដឹកនាំគេឲ្យជោគជ័យដើម្បីយើងអាចជោគជ័យបានដូច្នេះបេសកកម្មរបស់ខ្ញុំក្នុង Walton ឬក៏មូលហេតុដែលខ្ញុំចូលរួមនៅទីនេះវាមិនមែនជាប្រាក់ចំណូលតាមមុខប៉ុន្តែវាគឺជាការដែលខ្ញុំជួយកសាងអ្នកនាំឲ្យបានច្រើនកើតឡើងតាមរយៈខ្ញុំតោះនេះអញ្ចឹងបើខ្ញុំជួយឲ្យបងប្អូនដែលព្រមធ្វើជំនួយខ្ញុំជោគជ័យធ្វើផ្នែកចំណនាំហើយនោះគឺជាជោគជ័យរបស់ខ្ញុំដូច្នេះតើបងប្អូនចង់ចូលរួមបេសកកម្មនឹងជាមួយខ្ញុំអត់ក្នុងការដែលយើងកសាងអ្នកដឹកនាំជាមួយគ្នាអញ្ចឹងបើមានសំណួរអីឆ្ងល់អាចសួរខ្ញុំបានត្រូវចាំថាជាមួយ Walton វាគឺជាឱកាសអាជីវកម្មប្រពឹកដែលជួយទាំងសុខភាពជួយក្នុងការស្អាងប្រាក់ចំណូលក៏ដូចជាជួយឲ្យយើងនៅក្នុងការដែលពង្រឹងភាពជាអ្នកនាំរបស់ខ្លួនឯងក៏ដូចជាដឹកនាំអ្នកដទៃខ្លាចជាអ្នកនាំល្អនោះផងដែរអញ្ចឹងមានអីឆ្ងល់អាចសួរខ្ញុំបានហើយយើងនឹងជួបគ្នានៅវីដេអូក្រោយ។